អ្នកទាំងអស់គ្នាគិតថាថានរោមានប៉ុតអត់ហើយទៅដល់ពេលយប់គឺវិទ្យុបរន្ទទីនោះតែងតែលើសម្លេងប្រែតយំការធ្វើទារុណកម្មនៅថៃអ្នកទាំងអស់គ្នាហើយសម្លេងទាំងអស់នឹងដែរគឺចេញពីក្នុងរូងដែលរុស្ស៊ីគាត់បានឃួងឡើងទៅដល់សម្បកផែនដីរូងដែលជ្រៅជាងគេនៅលើពិភពលោកយើងយោងតាមគេហទំព័រព័ត៌មាន Unilever គេទៅតែបានចុះផ្សាយព័ត៌មានថ្មីៗនេះថាឥឡូវនឹងរុនជ្រៅបំផុតដែរនៅក្នុងពិភពលោកយើងនឹងគឺត្រូវបានបិទចោលហើយប៉ុន្តែគេអត់ទាន់នឹងច្បាស់ថាមូលហេតុអ្វីដែលគេត្រូវបិទរុននឹងហើយចំពោះរុននេះដែរគឺស្ថិតនៅក្នុងឧបទ្វីបកូឡានៃប្រទេសរុស្ស៊ីហើយវាមានជម្រៅចុះទៅដល់ក្រោមដីគឺជាង12គីឡូម៉ែត្រហើយជម្រៅរបស់វានឹងគឺ12200គីឡូម៉ែត្រឯណោះណាក់ពេលដែលមិនទាន់ដឹងមូលហេតុនៃការបិទគម្របផ្សិតនៃរុននេះប្រជាជននៅទីនោះគឺគាត់បាននិយាយរៀបរាប់ពីការអ្វីដែលគាត់ស្ដាប់ឮឬមួយក៏អ្វីដែលគាត់ឃើញដែលចេញពីក្នុងរុននឹងគឺនិយាយមកគឺភឺក្បាលខ្ញាក់ហ្មងគួរឲ្យភឺសបល់ហ្មងអ្នកទាំងអស់គ្នាហើយតែដល់ពេលយប់ឡើងគឺពួកគាត់គេញ៉ាំដៃលក់អីដែលសារតើវាមានសម្លេងរំខានចេញពីរុននឹងគឺសម្លេងរំខានមួយនឹងគឺដូចមនុស្សស្អែកយំរបៀបថាគេធ្វើទរណកម្មគេធ្វើទរណកម្មទៅថាអ្នកទាំងអស់គ្នាធ្លាប់មើលវីដេអូគេធ្វើទរណកម្មអ្នកដែលមានបាបឬមួយក៏គេធ្វើទរណកម្មប្រែតអីសម្លេងស្រែកយំគឺដូចគ្នាអញ្ចឹងចេញពីរុននឹងហើយគឺមកយប់គឺពួកគាត់គឺគេងអត់ដែរលក់ទេគឺមានសម្លេងរំខានចេញពីរុននឹងមករហូតហើយបានប្រជាពលរដ្ឋនៅទីនោះគឺគាត់បានសន្និដ្ឋានឬមួយក៏គាត់បានគិតថារុននឹងគឺប្រហែលជិតដល់ក្បាលប្រែតឬមួយក៏ជិតទៅដល់ឋានរុឲ្យមើលទៅបានវាមានអាសម្លេងទាំងអស់នឹងលេចចេញពីក្នុងរុនទោះបីវិជាសាខំផងបញ្យលពួកគាត់ថាទោះបីរុននេះវាមានជម្រៅជ្រៅដល់12ម៉ែត្រក៏ដោយប៉ុន្តែរុននឹងគេតឹមខួងបាន 1/3 នៃសម្បកផែនដីតែប៉ុណ្ណោះគេប្រឹងខួងកាន់តែជ្រៅកម្ដៅគឺវាកាន់តែកើនឡើងអញ្ចឹងជាក់ស្ដែងកម្ដៅដែលនៅក្រោមរុននឹងគឺមានរហូតដល់180អង្សាសេទៅហើយអញ្ចឹងហើយបើសិនជាគេនៅតែបន្តខួងចុះទៅក្រោមកាន់តែខ្លាំងទៀតបញ្ហាគឺវាកាន់តែកើនឡើងច្រើនហើយក៏មានសំណួរជាច្រើនបានសួរមកថាការខួងជ្រៅបែបហ្នឹងតើគេរុករករ៉ែឬមួយក៏គេរុករកប្រេងចំពោះសំណួរទាំងអស់ហ្នឹងដែរអ្នកវិទ្យាសាស្ត្រគឺគាត់បានព្យាយាមប្រាប់ទៅដល់ពួកគាត់ថាតាមពិតខួងហ្នឹងគឺអត់បានព្យាយាមរុករករ៉ែឬមួយក៏រុករកប្រេងអីទេប៉ុន្តែវាគឺជាការប្រកួតប្រជែងរវាងប្រទេសនីមួយៗចង់ចំពោះអ្នកទាំងអស់គ្នាវិញគាត់យ៉ាងណាដែរតើអ្នកទាំងអស់គ្នាគាត់ថាថានរោមានប៉ັດមែនអត់អាចបញ្ចេញមតិនៅខាងក្រុមខមមិននេះបានខ្ញុំនឹងចាំតាមដានមើលរាល់ការខមមិនអ្នកទាំងអស់គ្នាខ្ញុំចង់ដឹងថាតើមតិភាគច្រើនគាត់និយាយថាមានឬមួយក៏អត់ចឹងព្រោះសិតតែអ្នកអត់ច្បាស់រឿងនឹងដូចគ្នា